អគារភ្លុះស្កាយវីឡាត្រៀមរួចរាល់សម្រាប់ដំណើរការក្នុងឆ្នាំ2020នេះស្កាយវីឡាជាគម្រោងខុនដូកម្រិតខ្ពស់លំដាប់ផ្កាយ5ដែលត្រូវបានវិនិយោគនៅទីតាំងស្ថិតនៅក្បែរនឹងពហុកីឡាឋានជាតិអូឡ িম্প ិកស្ថិតនៅបតាមណ្ឌលមហាវិថីព្រះសីហនុកែងមហាវិថីសាធារណរដ្ឋប៉ូឡូញខណ្ឌ7មករារាជធានីភ្នំពេញនឹងត្រូវបានគូប្លង់ដោយក្រុមហ៊ុនជូយ៉នលីដែលធ្លាប់គូប្លង់អគារដ៏ល្បីល្បាញតៃប៉ិ101នៅតៃវ៉ាន់រួចមកហើយគម្រោងអគារភ្លុះស្កាយវីឡាដែលមានកម្ពស់35ជាន់ស្ថិតនៅកណ្ដាលបេះដូងរាជធានីភ្នំពេញនេះគ្រោងនឹងបញ្ចប់ការសាងសង់នៅត្រីមាសទី2ឆ្នាំ2020នេះតែម្ដងជាមួយនឹងការបែងចែកអគារការិយាល័យចំនួន15ជាន់និងខុនដូចំនួន256យូនីតនិងទីធ្លាចតយានយន្តចំនួន4ជាន់អគារទៀតផងគម្រោងអគារ Sky Villa ត្រូវបានវិនិយោគសាងសង់ដោយក្រុមហ៊ុន Crystal Orange Construction ដែលសាងសង់នៅលើផ្ទៃដីទំហំ 6,000 ម៉ែត្រការ៉េនិងគ្រប់គ្រងដោយក្រុមហ៊ុន Grid View Investment និងក្រុមហ៊ុន MCC Singapore ជាមួយនឹងការផ្ដល់ជូននៅខុនដូលំដាប់ផ្កាយ5មានចំនួន256យូនីតដែលមានទំហំចាប់ពី272ម៉ែត្រការ៉េទៅដល់509ម៉ែត្រការ៉េអមទៅដោយទិដ្ឋភាពយ៉ាងល្អប្រណីតបំផុតនៅរាជធានីភ្នំពេញដែលជាលំនៅឋានក្នុងក្តីប្រាថ្នារបស់អ្នករស់នៅទីក្រុងអ្វីដែលកាន់តែទាក់ទាញបន្ថែមទៀតគឺនៅជាន់ទី34និង35នៃអគារនេះមានការភ្ជាប់អគារភ្លុះទាំងពីរដោយក្នុងនោះសុទ្ធសឹងជាកន្លែងកំសាន្តនិងលំហែកាយប្រណិតប្រណិតដូចជាអាងហែលទឹក Infinity Pool សួនលើអគារក្លឹបហាត់ប្រាណកន្លែងសូណានិងស្ប៉ាភោជនីយដ្ឋាននិង Sky Villa Club ដែលផ្ដល់នូវទិដ្ឋភាពកំពូលនៃទីក្រុងភ្នំពេញ